ស្ដេចនីចតុមហារាជកាវេសពុសវេសវណ្ណអ៊ីតេបិសោភគវីវិសេសេអ៊ីអ៊ីអាអឺណាកំចាត់កំចាយខ្មោចព្រាយបិសាចអសូរកាយអមនុស្សខលខូចទាំងឡាយបាក់ខ្ចាត់ខ្ចាយអន្តរាយសូនអមកនេះណាដំបងដែលគេត្បៃនោះហើយនេះឌូកែវវេសវណ្ណដែលលោកគ្រូចូលចិត្តចារណាអីនឹងក៏ពិសេសដែរលោកគ្រូថាឆ្លាក់ដែរនេះផងកូនសិស្សទេណាហើយកូនសិស្សណាស្រឡាញ់ឯងឆ្លាក់តាមទៅណាអត់មានថ្លៃសេវាកម្មទេទៅណាអត់មានណាដកកម្រៃជើងសារទេស្រឡាញ់ជើងណាឆ្លាក់ជើងដឹកទៅចាចាអរិយកូនសិស្សទេដែរណាធាងឧទ្ធោធោឧទ្ធង្គាអ៊ីស្វាសុណេតសុស្វាអ៊ីណៃទេពិសោភគវីវិសេសេអ៊ីណាវេសពុសវិសវណ្ណងអឺឡាញ់ណាចាយទុកយូរពេកកូនសិស្សតាមដានេះណាស្នែងក្បៃហេណាតិចថាសម្រិតអីណាមកកោះលុបណាណានោះទៀតខ្មៅខ្មៅនឹងណាអឺណាមើលទៅចាតាមទៅណាខ្លាចកូនសិស្សផ្លាស់ភ័យសាចូលកមិនខ្លាចថៃណាចឡងចឡងឡងទៅបើអញឲ្យអង្គុយមើលធ្វើមិនបានផងនឹងហើយណាកូនចាយណាបានសុខចម្រើនណាចែកម្លេះអានេះបើគុណប្រយោជន៍វិញពាក់ទៅយើងខ្មោចព្រះវិសាចមានលងណាបើសិនជាយើងជាគ្រូវិញពាក់នេះកោបាសនាតេសនឹងត្រូវមកដបងណាគេសូត្រឲ្យតែដាក់បដលអាគមនេះត្រូវនេះហើយយើងសូត្រមកអ្នកខ្លះគេសេវេសៈពុសៈឬក៏យើងសរសេរវេសៈណាវេសាពុសៈអាហ្នឹងវេសាពុសៈហ្នឹងគឺបដលជាសង្ស្ក្រឹតវេសៈពុសៈបលីវេសាពុសៈសវណ្ណងអតិពិសោភគវីវិសេសេអ៊ីអ៊ីអាអាហាហាសោចឹងទៅណាដឹងគាត់បានឯងកំភៀវនីចាន់ពេកវិសវណ្ណចូលបានវិសវណ្ណបានឯងឲ្យថាពួកយើងធ្វើគ្រូវិញគ្រូអាគមគ្រូដោះអំពើវិញដាច់កាលហើយណាត្រូវរតនាព្រះអង្គណាតាមអញ្ចឹងទេព្រះវិសាចូលផ្លាប់ផ្លាប់ផ្លាប់មកនោះបបាក់គ្រូទេពសោចទឹកព្រៀនណាបើតែកុំមានរបស់នេះច្រើនពេកតែមានរបស់ច្រើនពេកហ្នឹងគ្រូអត់សូវមានការងារធ្វើទេអាហ្នឹងព្រោះមិនឯណាខ្មោចព្រះវិសាចអំពើពន់អីណាហើយខ្នាតនឹងស្អាតទេកូនចៅទីស្រឡាញ់ចាអត់មានដកកម្រៃជើងសារទេណាម្ចាស់បានឃើញទេតាកទួមកគ្រូអើយ